បាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយចង់បង្ហាញបងប្អូនពីរបៀបផ្លាស់ប្ដូរលេខសម្ងាត់ផ្លាស់ប្ដូរលេខសម្ងាត់នៅក្នុង Gmail ណាបងប្អូនគ្នាតាមរយៈទូរស័ព្ទដៃអញ្ចឹងវីដេអូនេះដែរខ្ញុំនឹងបង្ហាញបងប្អូនលម្អិតពីរបៀបផ្លាស់ប្ដូរ email តាមរយៈទូរស័ព្ទដៃណាបាទអញ្ចឹងវាផ្លាស់ប្ដូរលេខសម្ងាត់ហ្នឹងគឺយើងអាចធ្វើការផ្លាស់ប្ដូរជាញឹកញាប់ទៅដើម្បីការពារពីការវាយប្រហារពីពួក hacker អញ្ចឹងណា ចឹងយើងអាចការពារសុវត្ថិភាពលើអ៊ីមែលរបស់យើងបានបើសិនបើបងប្អូនប្រើអ៊ីមែលហើយយើងប្រើលេខសម្ងាត់រហូតគឺវាអត់សូវសុវត្ថិភាពទេបងប្អូនគ្នាអញ្ចឹងយើងត្រូវការផ្លាស់ប្ដូរវាបងប្អូនអាចផ្លាស់ប្ដូរវា3ខែអាចផ្លាស់ប្ដូរវាម្ដងអញ្ចឹងណាដើម្បីការពារទៅលើសុវត្ថិភាពអ៊ីមែលប៉ុន្តែបើករណីអ៊ីមែលបងប្អូនអរគ្នាមិនសូវជាសំខាន់ទេអានឹងក៏យើងមិនចាំបាច់ប្ដូរក៏បានដែរប៉ុន្តែបើអ៊ីមែលយើងសំខាន់ដូចជាមាន connect ជាមួយនឹងការងារសំខាន់សំខាន់គឺយើងត្រូវការផ្លាស់ប្ដូរវាជាប្រចាំណាដើម្បីការពារសុវត្ថិភាពអញ្ចឹងថ្ងៃនេះដែរខ្ញុំនឹងបង្ហាញបងប្អូនគ្នាពីរបៀបផ្លាស់ប្ដូរ password នៅក្នុង email របស់យើងតាមរយៈទូរស័ព្ទដៃហើយចំពោះ computer ក៏បងប្អូនប្រើតាមវិធីនឹងដែរដូចគ្នាណាបាទអញ្ចឹងយើងចូលទៅកាន់ email បងប្អូនគ្នាចូលទៅកាន់ Gmail មកធម្មតាបងប្អូនគ្នាត្រូវតែមានហើយក្នុងទូរស័ព្ទដៃស្អាតមាន Gmail ហើយបើសិនបងប្អូនគ្នាអត់មានទេយើងអាចចូលទៅ Google Play Store ឬក៏ App Store ដើម្បី download Gmail នឹងបានណាបាទអញ្ចឹងនៅ email របស់ខ្ញុំនៅក្នុងនេះបាទអញ្ចឹងយើងទីមួយយើងអត់ពិបាកទេបងប្អូនគ្នាចូលមកកាន់ profile នេះមក profile Gmail របស់យើងនឹងបន្តទៀតបងប្អូនចុចលើពាក្យថា manage your Google account នេះមកបាទបន្តទៀតគឺបងប្អូនទាញជាបកមកនេះបន្តទៀតយើងចុចលើពាក្យថា security ណាបាទ ដល់វា security យើងអាចមើលពីដឹងពីផ្សេងផ្សេងណាតើយើងនេះ Gmail របស់យើងនឹង connect ជាមួយនឹង device ណាខ្លះគឺយើងដឹងទាំងអស់បងប្អូនគ្នាណាឬ computer ណាខ្លះយើងដឹងណាបាទអញ្ចឹងយើងចូលរកពាក្យថា password មកបងប្អូនគ្នាចុចយកពាក្យ password បាទចេញចុច password ហើយគឺខាងលើនេះគឺយើងយើងត្រូវដាក់ password ថ្មីបងប្អូនគ្នាចឹងវាយលេខ password ថ្មីមកបាទអញ្ចឹងយើងត្រូវវាយមានអក្សរធំអក្សរតូចហើយមាននិមិត្តសញ្ញាដល់មិត្តមិត្តសញ្ញាបងប្អូនគ្នាបាទអញ្ចឹងយើងអាចវាយអក្សរធំអក្សរតូចអញ្ចឹងយើងវាយមកអក្សរយើងវាយអក្សរ M អញ្ចឹងណាហើយអក្សរ A អញ្ចឹងទៅហើយយើងដាក់សញ្ញាដុល្លារហើយដាក់លេខបាទអញ្ចឹងយើងអាចវាយជាលក្ខណៈអក្សរជាលក្ខណៈអសញ្ញាហើយនឹងលេខមកគ្នាដើម្បីឲ្យ password របស់យើងមានអឺគេថាវាសុវត្ថិភាពណាបាទបើសិនជាយើងដាក់លេខសុទ្ធឬក៏ដាក់អីផ្សេងវាអត់សូវសុវត្ថិភាពទេអញ្ចឹងយើងត្រូវអឺបាទអញ្ចឹងបន្ទាប់ពីបងប្អូនវាយ password នៅខាងលើមកវាយបងប្អូនអាចវាយចាប់ពី12ខ្ទង់ឡើងទៅបងប្អូនគ្នាទាំងអក្សរធំអក្សរតូចសញ្ញាហ្នឹងបូកបញ្ចូលគ្នាឲ្យបាន12ខ្ទង់ឡើងទៅដើម្បី password យើងមានសុវត្ថិភាពបងប្អូនគ្នាតោះនេះនេះ confirm password អញ្ចឹងយើងអាចវាយដូចយើងទៅវាយដូចដូចខាងលើដែរណាបន្តទៀតបងប្អូនចុចយកពាក្យថា change password មកហើយយើងយក change password ទៅបាទបន្តទៀតយើងចុច get start នឹងមកបាទបាទអញ្ចឹងអឺបាទអញ្ចឹងយើងធ្វើការផ្លាស់ប្ដូរ Gmail របស់យើង password email របស់យើងរួចរាល់ហើយបងប្អូនគ្នាបាទវីដេអូនេះគឺចប់មានតែប៉ុណ្្នឹងទេបាទអរគុណច្រើនជម្រាបលា។